បាទសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍ក៏ចូលមកទស្សនាវីដេអូបង្រៀនពីកន្លឹះថ្មីៗរបស់សាលា Master IT បាទក្នុងវីដេអូនេះបាទខ្ញុំបាននឹងធ្វើការលើកយកពីរបៀបនៃការដំឡើងនៅ preset color នៅក្នុងកម្មវិធី Magix Vegas Pro បាទអញ្ចឹងយើងចូលមកក្នុងបាទ FX នេះមកបាទអញ្ចឹងនៅពេលដែលយើងចូលមកយើងនឹងឃើញមាននៅបាទ preset ជាច្រើនដែលវាមានស្រាប់នៅក្នុងកម្មវិធីរបស់យើងប៉ុន្តែអ្វីដែលសំខាន់គឺយើងចង់បន្ថែមនៅបាទ preset មួយចំនួនដែលយើងចង់ប្រើប្រាស់អញ្ចឹងគឺជាទូទៅនៅក្នុងបាទ filter នេះគឺជាទីតាំងមួយដែលសម្រាប់ទុកនៅ package ដែលយើងបានដំឡើងឬក៏ preset ដែលយើងបានដំឡើងចូលមកណាយើងចុចមកបាទអញ្ចឹងគឺនៅក្នុង filter package នេះគឺអត់ទាន់មានទេដោយសារតែយើងអត់ទាន់បានដំឡើងអញ្ចឹងយើងនឹងធ្វើការដំឡើងវាទាំងអស់គ្នាតោះឥឡូវយើងចូលមកក្នុងបាទទីតាំងរបស់ខ្ញុំមកយើងនឹងឃើញមានបាទទីមួយគឺ preset manager អញ្ចឹងយើងត្រូវតែមាន preset manager សម្រាប់ធ្វើការបាទ control ឬក៏សម្រាប់ធ្វើការបាទ add ទៅលើ preset ចូលទៅក្នុងកម្មវិធីរបស់យើងអញ្ចឹងទាំងពីរនេះគឺខ្ញុំនឹងមានដាក់ link នៅខាងក្រោមវីដេអូអញ្ចឹងបងប្អូនអាចធ្វើការចុច download ទៅគឺ free ណា download ហើយធ្វើការដំឡើងទៅតាមវីដេអូរបស់ខ្ញុំទៅបានហើយអូខេអញ្ចឹងនៅពេលដែលយើងបានប៉ុណ្ណឹងគឺយើងត្រូវធ្វើការបាទ extract វា extract មកមកស្ដាំយកពាក្យថា extract អូខេអញ្ចឹងនៅពេលដែលយើង extract បានហើយគឺយើងនឹងឃើញផ្ទាំងមួយ preset manager ចុចវាមកអូខេយើងឃើញប៉ុណ្ណឹងគឺយើងគ្រាន់តែចុច2ដងលើវាទៅបន្ទាប់មកទៀតវាចេញផ្ទាំង control មកមួយយើងចុចពាក្យថា yes បាទនៅក្នុងការដំឡើងគឺអត់មានអីច្រើនទេចុច skip នេះមកបន្ទាប់មកវាចេញផ្ទាំងមួយបាទយើងចុចពាក្យថា next ទៀតមកបាទចំណុចនេះគឺយើងយកខាងលើចុចខាងលើទៅហើយយើងយកពាក្យថា next ទៀតមកកន្លែងនេះគឺជាទីតាំងមួយដែលយើងចង់បង្កើតនៅ shortcut នៅលើ desktop ណាបើយើងចង់បង្កើតក៏បង្កើតទៅយើងគ្រីសវាមកអញ្ចឹងនៅពេលដែលយើង install ហើយគឺវានឹងបង្កើតនៅបាទ shortcut មួយនៅលើ desktop តែម្ដងបន្ទាប់មកយើងយកពាក្យថា install បាទអញ្ចឹងយើងឃើញហើយគឺ finish គឺរួចរាល់ហើយយើងគ្រាន់ចុច finish មកបាទចប់អញ្ចឹងនៅក្នុងការដំឡើងរបស់យើងគឺត្រូវបានចប់ប៉ុណ្ណឹងបន្ទាប់មកទៀតគឺយើងធ្វើការបាទ extract នៅបាទ file preset color គឺខ្ញុំបានធ្វើការដាក់ហើយប្រហែលស្ដាំយើង extract វាមកអូខេនេះគឺជាបាទ preset របស់យើងនេះអញ្ចឹងដើម្បីដាក់វាចូលទៅក្នុងបាទ manager របស់យើងឥឡូវខ្ញុំទម្លាក់វាចេញសិនមកនេះគឺជាបាទ preset manager របស់យើងណាយើងចុចបើកវាមកព្រោះយើងបាន create shortcut មិញគឺវាបង្កើតឲ្យហើយបើមិនជាអត់បង្កើតទេគឺយើងចូលមកក្នុងទីតាំងខាងក្រោមបាទយើងវាយមកបាទ preset manager ចឹងមកឃើញវាមាននៅខាងលើហើយណាគឺវាមាននៅខាងលើនេះយើងអាចចុចវាមកអូខេអញ្ចឹងវាចេញមកបែបហ្នឹងហើយបាទដើម្បីដំឡើងវាបានហើយខ្ញុំដាក់វា full អូខេនៅពេលដែលចេញផ្ទាំងបែបហ្នឹងហើយគឺយើងត្រូវការបើកវាបាទ file យើងពាក្យថា open បន្ទាប់មកគឺយើងចូលទៅរកទីតាំងដែលយើងបានទុកនៅបាទ preset ដែលយើងបាន extract មិញបាទនេះគឺជា preset ដែលយើងបាន extract ហើយមិញចុចវាមកហើយយើងចុចចំ preset ហ្នឹងហើយយើងធ្វើការ open តែម្ដងបាទអញ្ចឹងនៅពេលដែលយើង open ហើយគឺយើងមើលបាទត្រង់នេះគឺយើងចុចចំវាមកបាទបន្ទាប់មកទៀតឃើញ load មកផ្នែកខាងស្ដាំបាទចុចចំវាបន្ទាប់មកយើងរើសយកពាក្យថាបាទ copy to បាទ system ចុចវាមកអញ្ចឹងយើងនឹងឃើញវាធ្លាក់មកខាងក្រោមនេះហើយអញ្ចឹងនៅពេលដែលធ្លាក់មកខាងក្រោមនេះគឺមានន័យថាយើងដំឡើងវាបានជោគជ័យហើយអញ្ចឹងយើងបិទវាមកអញ្ចឹងយើងទៅបើកកម្មវិធីរបស់យើងវិញព្រោះកម្មវិធីនេះគឺឥឡូវនេះគឺអត់ទាន់មានទេព្រោះយើងត្រូវការបិទកម្មវិធីរបស់យើងសិនបាទហើយយើងបើកវាមកវិញមកអូខេអញ្ចឹងយើងសាកទៅធ្វើការបើកនៅវីដេអូមួយដើម្បីសាកតេស្តសាកល្បងខ្ញុំទាញតម្លាក់មកក្រោមបាទយើងអាចចូលមកក្នុងបាទ FX ខាងក្រោមនេះបាទចុចវាមកបន្តមកទៀតគឺយើងចូលមកក្នុងបាទនេះ effect បន្ទាប់មកយើងយកកន្លែង filter ណា filter package អញ្ចឹងយើងនឹងឃើញ package ដែលយើងបានធ្វើការដំឡើងមិញណាមានប៉ុណ្ណឹងនេះយើងសាកធ្វើការកែយើងមើល color វាសិន
color នេះគឺធម្មតារបស់យើង color scene អញ្ចឹងយើងចូលមកដាក់របស់យើង package របស់យើងខ្ញុំយកនេះមួយចុះហើយយើងយកពាក្យថា add ណា add ហើយអូខេមកណាឃើញ color វាស្អាតទេយើងអាចធ្វើការកែប្រែបានទៀតយើងមានជាច្រើន preset នៅក្នុងហ្នឹងទៀតណាអូខេអញ្ចឹងនៅក្នុងវីដេអូនេះបាទខ្ញុំបាននឹងបញ្ចប់ត្រឹមប៉ុណ្ណឹងបាទសូមអរគុណសម្រាប់ការចូលមកទស្សនាវីដេអូបង្រៀនរបស់សាលា Master IT